នៅបញ្ជាការឋានតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំនៃយុទ្ធភូមិភាគទី4បានធ្វើការផ្សព្វផ្សាយជូនថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់ នឹងយុទ្ធិនគ្រប់រូបស្ដីពីការស្ម័គ្រចិត្តចាក់វ៉ាក់សាំងការពារមេរោគកូវីដ-19ដើម្បីសុខភាពយើងក្រុមគ្រួសារយើងនិងសង្គមជាតិយើងពិធីនេះត្រូវបានធ្វើឡើងស្ថិតនៅភូមិត្របែកឃុំតំពាំងអសីស្រុកកំពង់ស្វាយខេត្តកំពង់ធំនៅព្រឹកថ្ងៃច័ន្ទទី15ខែកុម្ភៈឆ្នាំ2021លោកឧត្តមសេនីយ៍ត្រីងាងសមេបញ្ជាការរងតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំបានអានសេចក្តីប្រកាសព័ត៌មានលេខ 15នៃផ្នែកគិលានដ្ឋានដែលបញ្ជាការឋានតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំក៏បានធ្វើការផ្សព្វផ្សាយនៅលក្ខណៈដែលអាចចាក់វ៉ាក់សាំងការពារមេរោគកូវីដ-19បាននិងលក្ខណៈមួយចំនួនដែលមិនអាចចាក់វ៉ាក់សាំងបានឧត្តមសេនីយ៍តូសោមសុនបានគ្រប់ថ្លែងអំណរគុណដល់ជ្រើសជ្រើសបំផុតចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចវិជ័យសេនាធិបតីឧបនាយករដ្ឋមន្ត្រីរ
ការពីទឹកស្កាត់ការឆ្លងមេរោគកូវីដ-19នៅក្នុងព្រឹត្តិជីវិតកម្ពុជាឧត្តមសេនីយ៍តូសំសុនមេបញ្ជាការតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំក៏ដូចជាយុធិនគ្រប់រូបបានត្រៀមខ្លួនរួចជាស្រេចដើម្បីចាក់វ៉ាក់សាំងការពីមេរោគកូវីដ-19និងបានខ្លាញ់យមគុណយកជឿជ្រៅបំផុតចំពោះយុធិននិងក្រុមគូសាដែលបានអនុវត្តនៅវិធានការការពីទឹកស្កាត់ ការឆ្លងមេរោគកូវីដ-19កន្លងមកតាមការណែនាំរបស់ក្រសួងសុខាភិបាលនិងបានអំពាវនាវដល់កងកម្លាំងទាំងអស់ដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់សូមត្រៀមខ្លួនជាស្រេចក្នុងការទទួលវ៉ាក់សាំងនៅតាមគោលដៅដែលថ្នាក់លើបានកំណត់ឲ្យបានគ្រប់គ្រប់គ្នានិងទាន់ពេលវេលាខេត្តកំពង់ធំខ្ញុំបុរដ្ឋាវិសុនិងទទួលអប្សរាធ្វើសេចក្តីរីកា